ីក្រែនៅគ្នារបស់ស្វែងលេខ YouTube ម៉ែនៅថ្ងៃ18/19វេលាចាប់ប្រាំពីម៉ោង8ព្រឹករហូតដល់ម៉ោង9យប់អ្នកទាំងអស់គ្នាអាចចូលរួមក្នុងកម្មវិធីក្រែនៅគ្នារបស់ស្វែងលេខ YouTube ម៉ែបានហើយអ្នកទាំងអស់គ្នានឹងបានទទួលបានការមួយគឺជាការ VIP ដែលបញ្ចុះតម្លៃរហូតដល់ 15% ផងដែរ 15% ហើយតែការតែពិសេសនោះគឺសម្រាប់ភ្ញៀវដែលចូលមកដល់ហាងតោះគឺយើងបញ្ចុះតម្លៃភ្លាមភ្លាម10%ហើយតែពិសេសនោះទៀតគឺលោកអ្នកអាចធ្វើការតែផលិតផលនេះជាក្នុងថាណាច្រើនខ្លះណាគឺតែដល់ព្រីអត់ចិត្តលុយឯងយ៉ាបើសិនជាអត់ចាំទៅខាងថែអ្នកទាំងអស់គ្នានឹងចូលរួមឲ្យកាន់តែច្រើនយ៉ា7 day beauty mart គឺជាម៉ាត់គ្រឿងសម្អាងនិងគ្រឿងថែរក្សាសម្រស់លេខ1របស់ប្រទេសកូរ៉េមានផលិតផលជាច្រើនរាប់រយមុខខ្ជូតខ្ជូតបែប Lollipop ដែលជាទីពេញនិយមសម្រាប់យុវវ័យសម័យថ្មីដែលធានាជូននូវតម្លៃសមរម្យនិងផ្តល់លើគុណភាពជាចម្បងជាផលិតផល Original សុទ្ធ 100% បងប្អូននិងមិត្តយុវវ័យទាំងអស់អាចមកធ្វើតេស្តសាកល្បងជាមួយនឹងផលិតផលគ្រប់មុខនៅម៉ាត់ជើងខ្ញុំបានដោយឥតគិតថ្លៃពិសេសសម្រាប់អតិថិជនដែលបានអញ្ជើញមកដល់ម៉ាត់ផ្ទាល់នឹងទទួលបានការបញ្ចុះតម្លៃ 10% ភ្លាមៗបើទិញអស់តម្លៃចាប់ពី $30ឡើងទៅគឺទទួលបានកាត VIP បញ្ចុះតម្លៃ 15% សម្រាប់ promotion ថ្មីបងប្អូនដែលមានកាតសិស្សឬនិស្សិតក៏ទទួលបានការបញ្ចុះតម្លៃ 15% ផងដែរសូមប្រញាប់រស់រន់ឡើងទាន់មានឱកាស promotion